ន្យាថាអូននឹងថែរក្សាកូនយើងឲ្យបានល្អចំសុំបងសុំបងទៅកាន់សុខទេពពហេខ្លាញ់មកឲ្យហេតុអញចង់និយាយបន្តែញ័រពេកនិយាយទៅវាខុសសុំបងសំឡងមើលប៉ុណ្ណាអូនជិះលើកចុងក្រោយទៅងើយនិយាយផ្លៃផ្លៃទៅវិញឡើងមើលឲ្យហើយតិចទៀតឡើងខ្សែវាអាណាគេឲ្យមើលប្រពន្ធនោះបងពាក់មកបងពាក់មកពាក់ណាពាក់ណាពាក់មកអូនពាក់ពាក់ណោះពាក់ណេះពាក់នេះអូលោកគ្រូជំរាបសួរចាលោកគ្រូធ្វើម៉េចឲ្យប្តីខ្ញុំបានមើលតែប្តីខ្ញុំដួលរួមឲ្យលឿនលោកគ្រូណាចាណៃស្អីលោកគ្រូលោកគ្រូប្រកាសសមត្ថភាពទៅបាទជំរាបសួរអាយអាដាមលោកជំទាវភឿកិត្តិយសដល់ខ្ពស់ខ្ពស់អង្គអាដាមសំប្រសើរចាស់ក្នុងកម្មវិធីប្រកួតកីឡាអន្តរជាតិវាយទៅវាយទៅវាយទៅវាយវាយបង្កក្ហមមកពីសុកស្អាងផាច់កូនណាកែងឆាយចង្កោះវាយដល់ដល់មកបាទថៃណានឆានទៅធម្មតាខាត់ទៅបាឡាខាត់ទៅបាឡាថៃអូលោកឯងជួយថានៅបាឡាមកជាចាប់ថាអេឡើងមកបាទទៅថៃណាបាទដាលេជួនជាតិអកកងណែអហេបូណែឯងខំលើកអីចាំងប់អូជួយជួយជួយអូយណែឆាប់កំតាន់ណាបូខ្ញុំមកអង្គុយមើលប្រែខ្ញុំវាយអូនបងគោគ្រាគឺជាជនជាតិកិនឯងឯងខ្ញុំខ្ញុំប្រាប់80ដងមិនឯងឈ្នះបូខ្ញុំសុំផ្ដាំប្ដីខ្ញុំសិនឯងទៅកាន់សុខទេពពមិនឯងដាក់ដនីឲ្យងាប់ហើយអូយច្រឡំមាត់ឯងឯងខំប្រឹងវាយឲ្យឈ្នះណែណែអបិហ្នឹងឃើញឃើញសេះអាសោហាមវាយឯងវាយអាកន្លែងនោះវាយវាយវាយឲ្យឲ្យនេះមកឲ្យជួបមកបានអត់ណឹងរហូតអត់មិនទៅណាឆ្ងាយពីបងទៅអត់លឹកទឹកចិត្តដល់នៅទីនេះគុនគ្រូជប់សិនហើយអ្នកឲ្យចេញក្រៅអ្នកឲ្យក្រៅសិនអ្នកឲ្យក្រៅចេញទឹកអឺអ្នកឲ្យក្រៅចេញទឹកអត់ទេខ្ញុំមកខ្ញុំមកប្តីខ្ញុំខ្ញុំមកប្តីខ្ញុំវាយអញច្រឡំអ្នកឲ្យក្រៅចេញទឹកអ្នកឲ្យទឹកចេញក្រៅអ្នកឲ្យទឹកចេញក្រៅខ្ញុំខ្ញុំមកគាត់ស្រាប់ប្រែខ្ញុំថាដឹងហើយតើណាខ្ញុំមកប្តីខ្ញុំឃើញទេវាយលេងស្រាប់ព្រីអត់យីកាដាទាត់ហៀមសុទ្ធឡើអញតើណាហេអូហូចភ្នាក់ញ៉ាកដាឡើយអូតាវ៉ៃគុំគ្រូឯងទៅក្រៅសិនឯងអាយឯងអា
ជួយជួយដៃអូយងប់ប្តីខ្ញុំហើយអោះឯងខ្លាំងស្អីប៉ណ្ណឹងប្តីខ្លាំងស្អីប៉ណ្ណឹងប៉ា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 ឯងណាប្តីឈប់ឈប់ហេយនេះហើយណាស់ហេអូអូនអើយហេប្តីមានព្រេងឈប់ប្តីប្តីប្តីនឹងឯងខ្លាំងប៉ុណ្ណាប្តីយកខ្លាចយកប្តីនឹងឯងទៅណានឹងឯងកុំចូលប្តីវាចង់វាយខ្ញុំពួកនេះស្វាងអស់ហើយស្ងៀមដល់មកគេវាយខូចកម្មវិធីគេអស់ប្តីនឹងឯងដូរខ្ញុំខ្លាំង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 មនេះដែរប្តីខ្លាំងជាងសុំសុំដូរភ្លេងគុនគ្រូមកមិញខ្ញុំខ្លាចចាំដូរភ្លេងមកអាដូរភ្លេងគុនគ្រូអោះវាយអើយបាយអើយវាយហត់ឯងចេញពីខ្សែវានេះនេះកុំមកឆាយកនៅមកប្តីយើងណានឹងឯងស្អីទេនឹងឯងស្អីសាន់មកសាន់មកបាយហាមវាយក្បាលគ្នាហាមរត់បុកហ៎លក្ខន្តិកៈហាមខ្សឹបគ្នាស៊ីសណោកបាទហាមបើកមាត់បាទព្រោះមកនេះស្អីអាណែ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 អើយអត់មកហ្នឹងមកសួនតិចមើលពេលប្តីមកវាយអញមានអារម្មណ៍យ៉ាងម៉េចចាអើយពូវាយពេលប្តីវាយអញមានអារម្មណ៍យ៉ាងម៉េចឯងសួរតើមកពេលប្តីខ្ញុំមកវាយអញ្ចឹងខ្ញុំមានអារម្មណ៍រំភើបរីករាយណាស់ព្រោះចង់ឲ្យប្តីខ្ញុំគាត់ស្គាល់ម្ដងថាពេលតែគេវាយវាឈឺចាប់ប៉ុណាពូគាត់អាសាវាយខ្ញុំណាក្រុមល្អអូនល្អងាប់ហើយងាប់អូនណាវាយដល់ងាប់យ៉ាងនេះត្រៀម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 អីវាយវាយហាមទេទូរស័ព្ទវាយទៅវាយទៅឯងអូងាប់ទៅឯងវាយខ្ញុំខ្លាចតែពូនឹងវាយប្រេងខ្ញុំស្រាប់ទេពូឲ្យគេបំមានម្ដងតើគេអាសាវាយម្ដងអូនឯងអីចាញ់គេអូចូលចូលប្តីនេះឯងក៏កំសាមែនចាវាយវាយទៅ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 ចូលទៅអូយឯងឯងមិនទៀតឯងកូននេះចាមិនទៀតឯងខ្ញុំផ្ដាំប្តីខ្ញុំអូយផ្ដាំមួយថ្ងៃឯងព្រមហើយអាទៅវាយវាងាប់ហ្នឹងឯងណាអូយអញអើយឈប់ឈប់ទៅស្រឡាញ់ប្តីយ៉ាងណាបដអើយមកបើធ្វើកីឡាកោឈប់ឈប់ឈប់មិនទៀតឯងអានេះពាក់ត្រឡោកខ្ញុំពាក់ផ្ដិលតែខ្ញុំបានដាក់ត្រឡោកមកអាម៉ាស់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 បងអើយផឹកទឹកថ្ងៃណាបានខ្សែក្រវ៉ាត់ទេអញអ่ะអូយឯងអើយបានយកទឹកមកទេញ៉ឹងងប់ទេ
ចាប់ទឹកមកលីអាអូឈប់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 ត្រេកទៅអូនមកប្តីនឹងឯងវាយយើងកូនកូនចាញ់កូនចាញ់អត់បានសាយក្រវ៉ាត់ឡើយចាំហើយភ្យូវាយទៅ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 អូយប្តីមកក្រមកអូយឯងមិនវាយសំទោសបានណាកដាលប្តីប្តីមើលមើលប្តីយកគាត់ថាមើលគូប្រកួតអត់ឃើញបាំងប្រពូឯងអឺតាសុំបើពូឯងចាញ់សិនណាបើពូឯងចោលចាញ់មួយពីរ3វ៉ែអញដេញចោលឡើយអាវាយទៅឯងវាយទៅតែឯងណាដាក់ទៅដាក់ទៅវាយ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 ទៅជួយហូយប្តីយកមួយវាយវាយបានយកវាយហើយឯងកុំខ្លាចទេឯងវាយទៅឯងវាយទៅឯងពេល3 4 5 6 7 8មកដល់ប្តីខ្ញុំឯងវាយបានទៀតអត់កូនឯងដល់ឡើងវាយវាយបានទៀតអត់បានបងវាយវាយទៀតវាយទៀតវាងើបថំ8វាងើបថំ8គត់យឺតបន្តិចអូឯងរត់យឺតណាមិញរត់ម៉ានមិញអញហត់3 3ឯងមិញអត់3ឯង1 2 3ឯងក៏បើកធ្លាក់ឯងក៏អត់ដែរឯងអើអូវ៉ៃអូយឯងឆ្លងទៅដែរជិះយោណែមិនចាប់ប្តីញ៉ាំយកពូឯងលេងបាទអូមួយ2 3 4 5 6 7 8ប្តីយកឈ្នះហើយពូប្តីយកឈ្នះហើយឈប់សិនពូឯងរាប់ប្តីខ្ញុំលឿនម៉េចប្តីខ្ញុំរាប់មួយពីរបីណាបងបើអញមិនរាប់លឿនអានឹងដាច់ខ្យល់រសាឃ្លៀកកូនអញណាគូប៉ែតជួយបងគេជំនះបានទៅលើបកគោក៏ហមវាអត់មានវាយខ្ញុំទៅទេខ្ញុំឈ្នះហើយប្តីខ្ញុំឈ្នះហើយវាអត់មានវាយខ្ញុំទៅទៅពលគ្រាពលគ្រាពលអាយបោកបោកមកចៃបោកពលគ្រាពលគ្រាអាយនៅសយគ្រាពលគ្រាពលគ្រាបាត់គ្រាបាត់គ្រាលឿនសឡប់ទាំងប្រពន្ធឡើងហើយងាប់អស់ហើយអាចច្រឡំហៅពុកឯងបោកកំឡាំងបោកពលគ្រាពលគ្រាពលគ្រាប្តីនៅសយគ្រាទុកគេថាពេលវាយក៏មកវាបើកគ្រាបោកទុកគេមកខាក់ខ្ញុំអត់យកឯងត្រាំលេងបានអូឥឡូវមកគូពីរហ្នឹងយើងវាយមិត្តភាពគ្នាទៅបើកស្រោមអាណាម៉ៃទៅផ្ទះអញអេមិនចង់បោកចឹកខ្ញុំអត់មានឈ្នះអញវាយយកស្រោមអូយមិត្តភាពណាកុំបកកែប្រកាន់តិចទៅលួចវាយគេអីអត់ទេបោកអត់មានកំនុំគុំគួនទេណាអត់ទេអើបោកអត់ឲ្យខ្ញុំសុំយកប្តីខ្ញុំទៅវត្តហើយតាបងទៅស្អីវត្តទៅស្រោចទឹកចា